ប្រិមត្តទាំងអស់គ្នាប្រិមត្តប្រកាសជាបានធ្លាប់ឃើញនៅរថយន្ត Ford Territory ទីទិន X ស្រីឆ្នាំ 2024 ជាមួយនឹងរថយន្ត Ford Territory Dark Edition ស្រីឆ្នាំ 2025 ប៉ុន្តែខាងឆ្វេងដៃរបស់ខ្ញុំបាទនេះគឺជារថយន្ត Ford Territory ទីទិន X ស្រីឆ្នាំ 2025 ផ្ទាល់តែម្ដងតោះមកដឹងពីលក្ខណៈពិសេសរបស់រថយន្តផ្ទាល់ជាមួយខ្ញុំបាទទាំងអស់គ្នារថយន្ត Ford Territory ទីទិន X សេរីឆ្នាំ 2025 គឺជាប្រភេទរថយន្ត SUV សេរីទំនើបទាន់សម័យជាមួយនឹងការរចនារូបរាងខាងក្រៅស្អាតនិងគួរឲ្យទាក់ទាញខ្លាំងមែនទែនប្រិមត្តរថយន្តនេះគឺបានបំពាក់មកជាមួយនឹងម៉ាស៊ីនចំនួនថ្មី 1.5 លីត្រ EcoBoost ដែលអាចផលិតកម្លាំងសេះបាន 163 horsepower ជាមួយនឹងកម្លាំងរមួលរហូតដល់ 250 Nm ដែលភ្ជាប់មកជាមួយនឹងប្រអប់លេខ 7 វគ្គអូតូផ្ទាល់តែម្ដងការរចនាផ្នែកខាងក្រៅយើងឃើញថារថយន្តមួយនេះគឺមានភាពទាក់ទាញខ្លាំងមែនទែនតួយ៉ាងដូចជាបណ្ណាផ្នែកខាងមុខរបស់រថយន្តយើងឃើញថាមានការរចនាបែបសំណាញ់ពណ៌ខ្មៅនិងមានបន្ទះក្រមេចំកណ្ដាលទំហំធំបង្ហាញពីភាពអង់អាចនិងរឹងមាំប្រព័ន្ធភ្លើងចង្កៀងផ្នែកខាងមុខជាប្រភេទ LED កម្រិតខ្ពស់ដែលជះពន្លឺបានឆ្ងាយហើយចង្កៀង LED មួយនេះជាប្រភេទ Auto High Beam ដែលមានសមត្ថភាពបើកនិងបិទហ្វាកូដដោយស្វ័យប្រវត្តិតែម្ដងចំណែកឯចំណុចដែលតាក់ទាញនិងស៊ីវិល័យខាងនោះគឺភ្ជាប់មកជាមួយនឹងអំពូលភ្លើងបំភ្លឺពេលថ្ងៃ Daytime Running Light យើងងាកមកមើលផ្នែកខាងក្រៅយើងឃើញថារថយន្តមួយនេះគឺបានបំពាក់មកជាមួយនឹងចង្កៀងប្រភេទ LED បែប 3D ដែលមានពន្លឺភ្លឺច្បាស់ល្អចំណុចដែលពិសេសមួយទៀតសម្រាប់បងដែលដើរ shopping គឺពេញចិត្តផ្ទាល់តែម្ដងជាមួយនឹងមុខងារបើកនិងបិទគ្រប់ក្រោយដោយស្វ័យប្រវត្តិគ្រាន់តែក្រោយជើងFord Territory គឺបានបំពាក់មកជាមួយនឹងប្រព័ន្ធរ៉ាដាកម្រិតខ្ពស់ដើម្បីជំនួយទៅដល់បច្ចេកវិទ្យាក៏ដូចជាប្រព័ន្ធសុវត្ថិភាពក៏ដូចជាមុខងារបច្ចេកវិទ្យាមួយចំនួនទៀតរបស់រថយន្តផ្ទាល់តែម្ដងហើយក៏បានបំពាក់មកជាមួយនឹងប្រព័ន្ធ sensor ជុំវិញរថយន្តចំនួន 12 គ្រាប់ផ្ទាល់តែម្ដងយើងឃើញថា sensor របស់រថយន្ត Ford Territory មួយនេះគឺមានប្រព័ន្ធ ultrasonic sensor សម្រាប់ scan រកទីតាំងដើម្បីជំនួយនៅក្នុងការចូលចាប់ដោយស្វ័យប្រវត្តិផ្នែកខាងក្នុងរបស់រថយន្ត Ford Territory គឺរចនាបែបប្រណិតធំទូលាយប្រកបទៅដោយផាសុកភាពចង្កូតរបស់រថយន្ត Ford Territory គឺបានបំពាក់មកជាមួយនឹងចង្កូត Electronic E-Pass ដែលងាយស្រួលក្នុងការបើកបរខ្លាំងមែនទែនកុងទ័រ Digital ទំនើបទាន់សម័យទំហំ 12.3 អ៊ីងនិងអេក្រង់ Touch Screen កណ្ដាលទំហំ 12 អ៊ីងគួរបញ្ជាក់ផងដែរថាអេក្រង់ Touch Screen កណ្ដាលមួយនេះគឺភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យាចំនួនថ្មីដែលភ្ជាប់មកជាមួយនឹង Apple CarPlay Android Auto ជាមួយនឹង Google Maps តាមរយៈ wirelessរថយន្ត Ford Territory គឺបានបំពាក់មកជាមួយនឹងចង្កឹះលេខ Electronic e-Shifter ដែលអាចធ្វើការដោយស្វ័យប្រវត្តិប្រព័ន្ធហ្វ្រាំងដៃ Electronic ស៊េរីថ្មីគួរបញ្ជាក់ផងដែរថារថយន្តមួយនេះគឺភ្ជាប់មកជាមួយនឹងប្រព័ន្ធគ្រប់គ្រងការបើកបរគ្រប់ស្ថានភាពផ្លូវចំនួន 4 ម៉ូដគឺ Normal ផ្លូវធម្មតា Eco បែបសន្សំសំចៃ Sport ងាយស្រួលក្នុងការវាយចែងជាមួយនឹង Mountain ផ្លូវឧបសគ្គ